ៅរសៀលថ្ងៃទី12ខែវិច្ឆិកាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអេកូដាមឆាលស៍មៃខលប្រធានសហគមន៍អឺរ៉ុបចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារក្នុងចំនួនពិភាក្សាគ្នានោះអេកូដាមឆាលស៍មៃខលមានប្រសាសន៍ជម្រាបជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីថាក្រុមប្រឹក្សាអឺរ៉ុបនិងអាស៊ានមានកិច្ចសហប្រតិបត្តិការច្រើនដែលអាចសហការគ្នាក្នុងនោះអេកូដាមនឹងពិនិត្យលទ្ធភាពចូលរួមជួយដល់ការបង្រៀនអ៊ុយក្រែនដោះមីនជាការឆ្លើយតបសម្ដេចតេជោបានថ្លែងអំណរគុណចំពោះអេកូដាមប្រធានដែលបានមកចូលរួមកិច្ចប្រជុំនិងការគាំទ្រជាមួយកិច្ចសហប្រតិបត្តិការទាំងក្នុងក្របខ័ណ្ឌអាស៊ាននិងទ្វេភាគីជាមួយកម្ពុជា